បាទគោរពជម្រាបសួរទៅដល់បាទពុកម៉ែបងប្អូនក៏ដូចជាប្រជាកសិករទាំងអស់បាទដែលតែងតែបាទទស្សនាក៏ដូចជាតាមដានរាល់ការបាទចេញឃ្លីបថ្មីតទៅទៅនឹងបាទបច្ចេកទេសកសិកម្មដែលខ្ញុំបាទជាអ្នកបច្ចេកទេសនឹងតែងតែធ្វើការចែករំលែកជូនតទៅទៅនឹងបាទរាល់ដំណាំក៏ដូចជាបាទបញ្ហាកើតមានទៅលើដំណាំរបស់ពុកម៉ែបងប្អូននេះផងដែរបាទអញ្ចឹងសម្រាប់ឃ្លីបមួយនេះគឺបាទខ្ញុំបាទលើកទៅលើការថែទាំទៅលើដំណាំទុរេនឲ្យជៀសផុតទៅលើបញ្ហាជំងឺឬក៏បញ្ហាផ្សេងៗតាក់ទងទៅនឹងថាមូលហេតុអ្វីបានជាទុរេនរបស់ពុកម៉ែបងប្អូនមួយចំនួនលោកដាំទៅហើយបាទមានភាពក្រិនមានភាពលឿងឬក៏បាទរហូតដល់បាទលឿងស្លឹកឈានដល់ដំណាក់កាលមួយដែលយើងនិយាយថាជ្រុះស្លឹកអស់ក៏ខ្លាចតែជាងាប់បាទអញ្ចឹងតាក់ទងទៅនឹងថ្ងៃនេះគឺបាទខ្ញុំបាទនឹងមានឃ្លីបនឹងដើម្បីចែករំលែកដូចជាការទប់ស្កាត់បាទតាក់ទងនឹងការថែទាំតើធ្វើយ៉ាងដូចម្ដេចដើម្បីបំបត្តិឬក៏ដើម្បីជៀសផុតទៅលើបញ្ហាទាំងអស់ហ្នឹងបាទអញ្ចឹងតាក់ទងទៅនឹងកត្តាថែទាំនេះផងដែរមានន័យថាប្រជាកសិករលោកត្រូវតែមានការបាទថែទាំយ៉ាងដាច់ខាតដោយសារតែដំណាំទុរេនមួយមុខនេះគឺជាដំណាំមួយដែលយើងនិយាយថាដំណាំមាសក៏ពិតមែនហើយក៏ជាដំណាំមួយដែលជាដំណាំដែលមានភាពទន់ខ្សោយទៅលើប្រព័ន្ធឫសហើយក៏ជាដំណាំដែលយើងត្រូវការថែទាំនោះយ៉ាងដិតដល់បាទយ៉ាងដិតដល់គ្រប់គ្រាន់ផងដែរមិនថាតែកត្តាទឹកមិនថាតែកត្តានៃសារធាតុចិញ្ចឹមឬក៏កត្តានៃការការពារទៅលើបាទអាកាសធាតុឬក៏ក្រុមសត្វដិតចង្រៃនោះផ្សេងៗទេបាទអញ្ចឹងតាក់ទងទៅនឹងកត្តាទី1នៃការថែទាំដំណាំទុរេនឲ្យមានការបាទគេហៅថាលូតលាស់ឬក៏ជាផុតទៅលើបញ្ហាទាំងអស់ហ្នឹងទី1តកតងទៅនឹងបាទផ្នែកខាងក្រោមនៃដីដែលខ្ញុំចង់ជម្រាបជូនទៅដល់ប្រជាកសិករថានៅរដូវនេះជារដូវមួយដែលមានភ្លៀងក៏ពិតមែននៅរដូវនេះជារដូវមួយដែលមានទឹកជំនន់ក៏ពិតមែនប៉ុន្តែប្រសិនបើប្រជាកសិករបាទលោកបានទប់ស្កាត់ឬក៏លោកបានថែទាំបាទលោកបានដឹងថាតើដំណាំទុរេនវាត្រូវការបាទភាពមួយគេហៅថាសំស្របទៅលើសន្តាននៃដីនឹងគឺតកតងទៅនឹងអាស៊ីតបាសបាទអាស៊ីតបាសអញ្ចឹងពេលខ្លះប្រជាកសិករលោកដាំមុនដំបូងលោកបានជួលឬក៏លោកបានមិនវាស់ទៅលើអាស៊ីតបាសដីនឹងគឺជាដីមួយដែលសំស្របទៅហើយបាទសំស្របនឹងគឺចាស់ពី pH គេហៅថាអាស៊ីតបាសនឹងពី 6.5 ទៅ7បាទអញ្ចឹងនៅពេលដែលយើងអត់បានរក្សាឬក៏យើងអត់បានទប់ស្កាត់វាទេនៅថ្ងៃខាងមុខឬក៏ឆ្នាំខាងមុខវាធ្វើឲ្យបាត់បង់អញ្ចឹងការបាត់បង់នោះតើយើងគួរមានការទប់ស្កាត់យ៉ាងដូចម្ដេចចំណុចទី1ទី2តកតងទៅនឹងសត្វល្អិតឬក៏ក្រុមមេរោគចង្រៃផ្សេងៗឬក៏លំហូរទឹកមិនស្អាតក្រោមដីផ្សេងៗដែលយើងចង់ជម្រាបជូនថាការថែទាំនៅផ្នែកខាងដីគឺសំខាន់បំផុតសម្រាប់នៅរដូវកាលបាសរៀងរាល់ខែរៀងរាល់ឆ្នាំនោះផងដែរគឺត្រូវតែមានការសម្អាតចម្ការឲ្យបានស្អាតនៅខាងក្រោមដើមជាពិសេសនៅបរិវេណនៅខាងក្រោមដើមទី1ទី2តកតងទៅនឹងការបាសជួយទៅលើការទប់ស្កាត់ដែលយើងនិយាយថាការទប់ស្កាត់នៅផ្នែកខាងលើវាជាផ្នែកមួយដែលយើងមើលឃើញតែការទប់ស្កាត់នៅផ្នែកខាងក្រោមគឺជាផ្នែកមួយដែលយើងមិនអាចមើលឃើញបាទអញ្ចឹងការទប់ស្កាត់នៅផ្នែកខាងក្រោមនេះប្រជាកសិករដាច់ខាតត្រូវតែមានការបាចម្សៅកបោកសិកម្មនោះយ៉ាងហោចណាស់ឲ្យបាន6ខែម្ដងឬក៏មួយឆ្នាំម្ដងបាទមួយឆ្នាំម្ដងទៅលើដើមទុរេនទុំវិញនៅបរិវេណនៃគល់បាទឲ្យបានត្រឹមត្រូវតាមបទដ្ឋាននៃបច្ចេកទេសបាទទី2តកតងទៅនឹងការជួយទៅលើផ្នែកមួយដែលយើងនិយាយថាសត្វល្អិតឬក៏កត្តាមួយដែលជួយឲ្យឫសរបស់ទុរេននឹងរឹងមាំបាទឫសរឹងមាំបាទរៀងរាល់បាទការថែទាំនេះផងដែរមួយខែម្ដងគឺជាកសិករគប្បីមានការបាទស្រោចទៅលើគេហៅថាស្រោច
សារធាតុជួយទៅលើប្រព័ន្ធឫសនឹងគឺតាក់ទងទៅនឹងការទប់ស្កាត់នឹងគឺបាទគ្រាន់តែប្រជាកសិករលោកយល់ដឹងទៅលើផ្នែកមួយនៃសារធាតុចិញ្ចឹមគឺជាសារធាតុទប់ស្កាត់ការពីនឹងគឺ copper sulfate បាទអញ្ចឹង copper sulfate មានតួនាទីសំខាន់សម្រាប់ការលៀងក៏ដូចជាក្នុងការទប់ស្កាត់ទៅលើប្រព័ន្ធឫសផ្សេងៗអញ្ចឹងប្រជាកសិករលោកគ្រាន់បាទតែទៅជាវនៅ copper sulfate ហើយបូកជាមួយនឹងជីទឹកបំពន់បាទ PN ហើយធ្វើការស្រោចគល់យ៉ាងហោចណាស់ឲ្យបានបាទមួយខែម្ដងឬក៏យើងថា30ថ្ងៃម្ដងបាទអញ្ចឹងក្នុងការស្រោចនោះផងដែរប្រសិនបើបាទប្រសិនបើប្រជាកសិករបាទដែលជួបនៅបញ្ហាពេលខ្លះខ្ញុំចង់ណែនាំឲ្យលើសតែពីនឹងទៅទៀតគឺតាក់ទងទៅនឹងបាទគេហៅថាថ្នាំសត្វល្អិតឬក៏ថ្នាំកណ្ដៀរពុកម៉ែបងប្អូនលោកអាចបោកជាមួយនឹងថ្នាំទាំងអស់នោះហើយធ្វើការស្រោចក្នុងពេលតែមួយតែម្ដងដើម្បីចំណេញពេលវេលាបាទដើម្បីចំណេញពេលវេលាហើយអ្វីដែលលើសពីការថែទាំដីនេះផងដែរសម្រាប់ពុកម៉ែបងប្អូនប្រជាកសិករដែលលោកតែងតែប្រួយបារម្ភពួកយើងដាំទុរេនបាទយើងរំពឹងនៅថ្ងៃខាងមុខបាទយូរអង្វែងមែនទែនអញ្ចឹងប្រសិនបើយើងអត់បានទប់ស្កាត់នៅផ្នែកខាងក្រោមទេវាជាបញ្ហាមួយតាក់ទងទៅនឹងបាទបាទជួបនៅពេលខាងមុខទី2តាក់ទងទៅនឹងបាទកត្តាដែលយើងនិយាយថាហេតុអីបានជាដាំទុរេនមួយចំនួនបាទមានបញ្ហាតាក់ទងទៅនឹងស្លែតាក់ទងទៅនឹងបាទ pressure ball តាក់ទងទៅនឹងបាទស្ងួតដើមហើយតាក់ទងទៅនឹងបាទផ្សិតកុលាបផ្សេងៗឬក៏ដួងឬក៏ខ្មោចស៊ីនេះជាដើមបាទអញ្ចឹងសម្រាប់បាទខែនេះគឺជាខែ1ដែលយើងនិយាយថាខែ9ឬក៏ខែ10នេះផងដែរអញ្ចឹងចន្លោះខែនេះប្រសិនបើមានបញ្ហាតាក់ទងទៅនឹងផ្សិតឬក៏បាទស្លាយនឹងគឺប្រជាកសិករគួរតែមានការថែទាំបាទគួរតែមានការថែទាំយ៉ាងដាច់ខាតទៅលើដើមទុរេននេះដោយគ្រាន់តែបាញ់ការលាងដើមជាមួយនឹង copper sulfate ទី2តាក់ទងទៅនឹងនៅពេលចាប់តាំងតែពីខែ12រហូតដល់ខែ4ដែលជាបញ្ហាមួយដែលកើតមានទៅលើដំណាំទុរេនដែលយើងនិយាយថាស្ងួតដើមឬក៏ខ្មោចស៊ីជាដើមអីហ្នឹងបាទប្រសិនបើមានបញ្ហាទាំងអស់នឹងគឺយើងធ្វើការបាញ់ទៅលើប្រភេទថ្នាំគីមីដូចគ្នាអញ្ចឹងការបាញ់នេះផងដែរគឺយើងត្រូវតែមានការដឹងថាតើសត្វល្អិតនឹងវាជាសត្វល្អិតអ្វីបាទសត្វល្អិតអ្វីអញ្ចឹងនៅពេលដែលយើងបានដឹងថាជាសត្វល្អិតខ្មោចឬក៏ដួងបាទអញ្ចឹងខ្ញុំណែនាំប្រជាកសិករឲ្យលោកបាទស្គាល់នៅធាតុសកម្មនៃថ្នាំដែលមានឈ្មោះថា Priproniel បូកជាមួយនឹងសារធាតុបំប៉នត្រជាក់បាទយើងធ្វើការបាញ់ឲ្យបាន2ដងដើម្បីជាការកម្ចាត់បាទដើម្បីជាការកម្ចាត់បន្ទាប់មកបាទជាពេលវេលាមួយដែលល្អបំផុតសម្រាប់ការទប់ស្កាត់ទៅវិញមានន័យថាប្រជាកសិករលោកត្រូវតែមានការបាទលាបដើមហើយយើងនិយាយថាលាបសសតាមដើមនោះគេហៅថាលាបម្សៅកំបោរកសិកម្មនៅតាមដើមជារៀងរាល់បាទចាប់ពីខែ12រហូតដល់ខែ4ដើម្បីរក្សាការបាទស្ងួតនៅការបញ្ចេញនៅសារធាតុទឹកក៏ដូចជាដើម្បីការពារទៅលើក្រុមសត្វល្អិតផ្សេងៗមកចោះឬក៏មកស៊ីដើមជាដើមបាទអញ្ចឹងតកតងទៅនឹងបញ្ហាទាំងអស់នេះដែលយើងចង់ថែទាំទៅលើដំណាំទុរេនឲ្យមានការលូតលាស់ល្អមានន័យថាប្រជាកសិករត្រូវតែយល់ពីផ្នែករបស់វាបាទពីផ្នែករបស់វាតកតងទៅនឹងផ្នែកទី3គឺតកតងទៅនឹងបាទកតាបាទតកតងទៅនឹងការថែទាំនៅផ្នែកស្លឹកឬក៏ត្រួយដែលយើងតែងតែឃើញថាបើសិនជាស្លឹកអត់ល្អបើស្លឹកត្រួយវាមានបញ្ហាតែយើងគួរតែមានការបំប៉នឬក៏គួរតែមានការថែទាំនោះយ៉ាងដូចម្តេចមានន័យថាគ្រាន់តែយើងបំប៉នម្ដងហើយយើងបានຕົកចោលឬក៏យើងបានបោះបង់វានោះទេបាទអញ្ចឹងតកតងទៅនឹងផ្នែកខាងលើបាទមានន័យថានៅរដូវកាលនេះឬក៏ដូចជាបាទរដូវកាលមួយដែលមានភ្លៀងឬក៏បាទមានន័យថាប្រជាកសិករលោកត្រូវតែមានការបាញ់ទៅលើប្រភេទនៃជីបំប៉នបាទ
ជីបំពន់ដែលមានសារធាតុចិញ្ចឹមគ្រប់គ្រាន់បាទដែលមានសារធាតុចិញ្ចឹមគ្រប់គ្រាន់ហើយនឹងបាទគេហៅថាជាសារធាតុមួយដែលជួយទប់ស្កាត់ទៅលើបញ្ហាអាកាសធាតុហើយនឹងបញ្ហាទៅលើសត្វអត់នេះផងដែរបាទអញ្ចឹងសម្រាប់បាទពុកម៉ែបងប្អូនដែលចូលរួមក្នុងការបាទទស្សនាក៏ដូចជាតាមដានរាល់វីដេអូឃ្លីបរបស់ខ្ញុំបាទដែលតែងតែការចែករំលែកក៏ដូចជាបាទតកតងទៅនឹងបាទបច្ចេកទេសទៅលើការថែទាំដំណាំទុរេនបាទនៅក្នុងឃ្លីបនេះទាំងតែពីដំណាក់កាលទី1នៃការសម្អាតឬក៏យើងថាការពារទៅលើដីបាទទី2តកតងទៅនឹងបាទការថែទាំទៅលើដើមហើយទី3តកតងទៅនឹងការថែទាំទៅលើស្លឹកឬក៏យើងថាត្រួយជាដើមនេះផងដែរបាទអញ្ចឹងសង្ឃឹមថាពុកម៉ែបងប្អូនក៏ដូចជាប្រិយមិត្តទាំងអស់បានលោកនឹងទទួលបាននៅជាចំណេះដឹងក៏ដូចជាការបាទរៀបចំបាទទប់ស្កាត់ក៏ដូចជាការថែទាំទៅលើដំណាំទុរេនរបស់ពុកម៉ែបងប្អូននឹងឲ្យទទួលបាននៅបាទទិន្នផលក៏ដូចជាបាទជៀសផុតទៅលើបញ្ហាការកើតមានឡើងទៅលើដំណាំទុរេនរបស់បាទប្រជាកសិករបាទនៅពេលនេះខ្ញុំបាទក៏សូមអរគុណសម្រាប់ការជួយគ្រប់គ្រងក៏ដូចជាការយកទៅអនុវត្តនៅបច្ចេកទេសបាទមួយនេះបាទអរគុណសូមជម្រាបលា